Sôm cơ rụp nâng chùm rượp xú, ở lục lục xây nẹ nền cả nhà nâng bởi mật tiếng ở khní chia tì mới trời. Đâm nâng cơ đào, lát tập hóa thua tách chành hời. À kết ní dụ bồn thân nề kia. Rô khớnh với chùm miến chùm ngư COVID-19 đà xong xáy chá lõng bì phẹ dìa. À kết ní dụ bồn thân nề kia lục chèm xa vốn đà trời chếp đáy rô bác sư trái miền phát tục mê rô COVID-19 trời bàn bịt nấn sốc cụ phép ở rô khớnh với chùm miến COVID-19. Ní bờ dông tám lục xáy dụ xâm bạc rột lê khán thị cá. ក្រសួងសុខាភិបាលថ្លែងប្រាប់លោកលឹមជាវុធានាយកប្រតិបត្តិអង្គភាពសារព័ត៌មានហ្វ្រេសញូវនៅមុននេះបន្តិចសូមជម្រាបថារាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបិទផ្សារអ៊ីអនមួយជាបណ្ដោះអាសន្នក្រោយពេលរកឃើញវិជ្ជមានមេរោគ COVID-19 ដើម្បីញ៉ាំអាហារនិងទិញអីវ៉ាន់មួយចំនួនអ្នកស្រីយុសំបានអះអាងថាស្ត្រីខ្មែររូបនេះត្រូវបានធ្វើតេស្តឃើញថាមានវិជ្ជមានមេរោគ COVID-19 នៅលើថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2020នេះបន្ទាប់ពីរូបគាត់ចេញរោគសញ្ញាសង្ស័យហើយភ្លាមៗក្រសួងសុខាភិបាលក៏បានកំពុងស្វែងរកអ្នកពាក់ព័ន្ធជាមួយគាត់នៅក្នុងផ្សារអ៊ីអនមួយដើម្បីយកមកធ្វើតេស្តនិងធ្វើ ចិត្តតាឡៃសាក់ផងដែរលោកស្រីយុសំបានបានបញ្ជាក់ថាការសម្រេចបិទផ្សារអ៊ីអនមួយរយៈពេល៉ុន្មានថ្ងៃសិនដើម្បីតាមដានរោគអ្នកពាក់ព័ន្ធមកធ្វើតេស្តនិងទប់ស្កាត់ការចម្លងមេរោគ COVID-19 បន្តទៀតស្ត្រីដែលមានផ្ទុកមេរោគ COVID-19 នេះរស់នៅក្នុងបុរីពេញហួតផ្លូវ60ម៉ែត្រនេះគឺជាការបញ្ជាក់បន្ថែមពីលោកស្រីយុសំបាន ពាក់ព័ន្ធការរកឃើញអ្នកវិជ្ជមានដែលអាចចាត់ទុកជាការឆ្លងចូលសហគមន៍ជាលើកដំបូងនៅកម្ពុជានេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅយប់ថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2020នេះបានផ្ញើសារណែនាំជាពិសេសបន្ទាន់មួយទាំងយប់ផងដែរ ក្នុងសារសម្លេងណែនាំនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីបានណែនាំឲ្យមានការប្រមូលផ្ដុំនិងធ្វើចតាឡៃសាក់បន្ទាន់សម្រាប់អ្នកពាក់ព័ន្ធ ក្នុងនោះរួមមានសម្តេចក្រឡាហោមសៅខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកឧបនាយករដ្ឋមន្ត្រីប៊ិនឈិនរដ្ឋមន្ត្រីទទួលបន្ទុកស្តីការគណៈរដ្ឋមន្ត្រីលោកកើតរិទ្ធរដ្ឋមន្ត្រីក្រសួងយុតិធធននិងមន្ត្រីពាក់ព័ន្ធជាច្រើនរូបទៀន សម្តេចតេជោហ៊ុនសែនក៏បានថ្លែងសុំការអធិស្ឋានចំពោះការបិទផ្សារទំនើបអ៊ីអនមួយ បើទោះជាយ៉ាងណាសម្តេចតេជោហ៊ុនសែនបានស្នើដល់ប្រជាពលរដ្ឋមេត្តាកុំមានការស្លន់ស្លោឬឆោឡោរហូតបាត់បង់ការគ្រប់គ្រងត្រូវតែបង្កើនការយកចិត្តទុកដាក់ពាក់ព័ន្ធការការពារខ្លួនតាមរយៈការពាក់ម៉ាស់ការលាងដៃការអនាម័យតាមការណែនាំរបស់ក្រសួងសុខាភិបាលក្នុងករណីមានការសង្ស័យត្រូវរកការបញ្ជាក់ពីគ្រូពេទ្យឲ្យបានឆាប់ សម្តេចតេជោក៏បានស្នើសុំកុំអោយមានការប្រមូលផ្ដុំណាមួយចា៎នៅពេលនេះស្វាមីរបស់អ្នកមីងដែលផ្ទុកកូវីដ-19រកឃើញនៅក្នុងផ្សារទំនើបអ៊ីអនមួយកាលពីម្សិលមិញនេះលោកក៏បានឆ្លងនៅកូវីដ-19នេះដែរពិតជាភ្ញាក់ផ្អើលមែនទែនបងប្អូនពេលនេះគឺជាលើកទី1ហើយដែលប្រទេសកម្ពុជាយើងមានការឆ្លងមេរោគកូវីដ-19នៅក្នុងសហគមន៍ ដូច្នេះយើងគួរតែបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់មិនដឹងថាអ្នកណាពាក់ព័ន្ធជាមួយនឹងក្រុមគ្រួសាររបស់អ្នកមីងខ្លះពេលនេះក្រសួងសុខាភិបាលកំពុងតែស្វែងរកនិងប្រមូលផ្ដុំធ្វើចតាឡៃសាហើយចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិតដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា